បាទជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំមកបញ្យល់អំពីកូដ PSOP របស់យើងដែលនេះគឺជាការបញ្យល់ដែលខ្ញុំត្រូវប្រឡងសងជាមួយលោកគ្រូជាដំបូងខ្ញុំចូលទៅកាន់ terminal ដើម្បី run code ហើយយើងវាយ ng survey ចុច enter បន្ទាប់មកវានឹង build website មួយដើម្បីឲ្យយើងចូលអានេះវាលោតឲ្យយើងចុចចេះទៅឥឡូវវាកំពុង build website យើងនេះគឺជា website ដែលយើងនេះគឺជា link website ដែលយើងអាចចូលទៅមើលនេះយើងបានក៏បាននេះវាលោតមកតែវាលោតមកឲ្យខ្ញុំឃើញមិញចុច2ដងអូខេនេះគឺជា interface ទាំងមូលរបស់ website របស់យើងwebsite របស់យើងមានលក់យើងទៅ save from សកលដាក់ឲ្យរូបដាក់លក់ផលិតផលចម្រុះចូលគ្នាមានដូចច្រើនមានខោមានលក់នាឡិកាកងដៃទូរស័ព្ទគ្រឿងសម្ភារៈកុំព្យូទ័រអញ្ចឹងទៅមានកឡោននេះគឺ link កឡោនដើម្បីឲ្យអតិថិជនងាយស្រួលក្នុងការគាត់ចូលទៅមើលគាត់ចង់បានអីអញ្ចឹងគាត់ចង់បានប្រភេទជាត្រេងជាអាហារជាអីកាហ្វេអីចឹងហើយសម្រាប់នេះគឺ all សម្រាប់item all បន្ទាប់មកខាងនេះគឺជា interface សម្រាប់បង្ហាញអំពីលុយបង្ហាញអំពីសម្ភារៈដែលអតិថិជនបានទិញហើយចំនួនលុយសរុបចំនួនលុយជាខ្មែរហើយចំនួនលុយដែលអតិថិជនឲ្យមកកាន់យើងខាងក្រោមនេះគឺជាចំនួនលុយដែលយើងត្រូវអាប់ឲ្យភ្ញៀវប៉ុន្តែដោយសារតែយើងអត់ទាន់បានទិញអីទេភ្ញៀវអត់ទាន់បានលើកអាប់អញ្ចឹងវាអត់ទាន់បង្ហាញអីទេដើម្បីឲ្យបានអាហ្នឹងយើងត្រូវទិញនេះអូខេយើងត្រូវទិញតែនេះមួយតែនេះមួយតែទិញកណ្ដាលមួយទិញអាវមួយចោះបន្ទាប់មកវានឹងលោតឈ្មោះដូចជាមួយវ៉ាន់ដែលយើងបានដាក់លើសបរបស់យើងនេះខាងនេះដូចជាអាវនេះមួយអូខេវានឹងលោតចំនួនមក1គុណនឹង1ប៉ុន្តែបើសិនជាយើងចង់ទិញអាវនេះមួយទៀតគឺវានឹងលោតចូលអាវកន្លែងនេះវាដាក់គុណនឹង2វាដាក់វាអត់លោតមួយផ្សេងទៀតខាងក្រោមនេះទេចាំមើលអូខេនេះវានឹងគុណនឹង2បន្ទឹកលុយវានឹងឡើងទៅតាមនឹងឯងដូចនេះអញ្ចឹងខ្ញុំចង់ទិញ2ដែរនឹងវាអត់លោតមកខាងក្រោមឲ្យញញ៉ៃទេវាដាក់នឹងគុណនឹង2នៅកន្លែងនឹងមកនេះអូខេតើមកដូចខ្ញុំចង់ទិញអីផ្សេងមួយទៀតខ្ញុំចង់ទិញឧទាហរណ៍ខ្សែដៃមួយចុះនេះដោយសារតែនេះយើងអត់ទាន់មានទិញទេអញ្ចឹងវានឹងលោតថ្មីមកឲ្យយើងឈ្មោះថ្មីមកយើងគុណនឹង1អូខេបន្តមក3នឹងបន្តមកវានឹងបង្ហាញsub total ដែលយើងបានទិញអស់ចំនួនប្រមាណហើយនេះគឺជា total គិតជាដុល្លារហើយនឹងខ្មែរដែលអានេះជាtotal គិតជាដុល្លារនឹងខ្មែរហើយវាបង្ហាញទៅកាន់អតិថិជនបើសិនជាយើងមានអេក្រង់2វានឹងឃើញនៅខាងមុខអូខេដូចខាងនេះចឹងបន្តមកឧទាហរណ៍បើសិនជាអស់$959.59.50ដុល្លារអញ្ចឹងបើសិនជាអតិថិជនបាញ់តាមកងមក959.50 សេនអញ្ចឹងវាអត់លោតចំនួនដែលត្រូវឲ្យយើងអាប់មកទេអូខេអាហ្នឹងគឺភ្ញៀវបាញ់មកគ្រប់ចំនួនហ្នឹងឧទាហរណ៍បើសិនជាភ្ញៀវឲ្យលុយលើសគឺឲ្យលុយក្រៅឧទាហរណ៍$1000នេះវានឹងឆាងជាលុយដុល្លារអាប់ឲ្យទៅភ្ញៀវវិញ$40.50
អាហ្នឹងគឺជាលុយឡាបើសិនជាគិតលុយខ្មែរគឺ 166100 អូខេនេះគឺប៉ុណ្ណឹងបន្ទាប់ពីយើងធ្វើការអាប់ជូនភ្ញៀវហើយយើងចុចcheck out នេះគឺជា invoice ដែលត្រូវបង្ហាញជូនភ្ញៀវឬក៏នៅពេលដែលយើងចុច print ទៅវានឹងចេញ invoice ជូនភ្ញៀវតែភ្ញៀវបានទិញអីខ្លះនៅក្នុង invoice ហ្នឹងមានដូចជា serial number មាន number លេខ number មានថ្ងៃខែឆ្នាំដែលយើងទិញហ្នឹងថ្ងៃប៉ុន្មានហើយតុកលេខប៉ុន្មានវាប្រាប់ចំនួនម៉ោងទៀតថាយើងទិញនៅម៉ោងប្រហែលនេះខ្ញុំទិញនៅម៉ោង 11:24 នាទីយប់ហើយនេះគឺជា item ចំនួនលុយនេះខ្ញុំទិញ3មិញនេះអាវមិញនេះអូខេនៅអស់ប៉ុណ្ណឹងហើយនេះ total តម្លៃទាំង3នេះចូលគ្នាហើយនេះគឺជាតម្លៃដែលភ្ញៀវបានឲ្យមកយើងអានេះចំនួនដែលយើងអាប់ឲ្យភ្ញៀវខាងក្រោមពីរនេះមានដុល្លារមានខ្មែរអូខេបើសិនយើងរួចរាល់គិតថាមើលទៅត្រឹមត្រូវអស់ហើយយើងចុច print ប៉ុន្តែនេះអត់មានទេខ្ញុំមានទេអញ្ចឹងខ្ញុំអត់មានចុច print ទេអានេះសម្រាប់ការបញ្យល់ interface PS Shop យើងគឺចប់ប៉ុណ្្នឹងបន្ទាប់មកខ្ញុំចូលទៅកាន់កូដរបស់យើងវិញដើម្បី build បង្កើតអូខេបន្ទាប់មកខ្ញុំត្រូវការបង្កើត file មួយដើម្បីយក file ហ្នឹងទៅដាក់នៅក្នុង GitHub ដើម្បីបង្កើតបានគឺយើងចូល new សិន new terminal ng build អូខេតមកវានឹង build file មួយអូខេ build file នេះមួយនេះបើ file នេះ build file នឹងមួយដើម្បីយើងយកកូដទៅដាក់នៅក្នុង GitHub តមកខ្ញុំនឹងចូលទៅកាន់ GitHub ចូល new ខ្ញុំត្រូវការដាក់ឈ្មោះ SV15 POS shop PS shop អូខេ PS shop ប៉ុណ្ណឹងចុះតមកយើងកុំភ្លេចនេះបើកអានេះផងយើង add អូខេបន្តមកទៀតគឺយើងធ្វើការ add file ចូល upload file តមកយើងត្រូវការទៅទាញនេះទៅទាញ file ចូលនេះទាញ file ធ្វើការ upload អូខេតមកខ្ញុំចូលទៅកាន់ file របស់យើងនេះចូល disk អានេះ PS Shop browser នេះតមកទាញ4ចូលអូខេ4នេះតម្លាក់ចូលប៉ក់អូខេឥឡូវវាលុបចូលមកហើយយើងចុច commit អូខេតមក file វាចូលបានសម្រាប់ហើយយើងត្រូវការចូលទៅកាន់ website មួយទៀតចូលទៅកាន់ website browser ដើម្បីបង្ហោះអូខេដោយសារតែខ្ញុំបាន login account ត្រូវតែដូចជាមួយនឹង account GitHub account browser យើងតើខ្ញុំចុច new check ហើយ project ដែលយើងបានធ្វើដាក់ចូលមិញនៅក្នុង GitHub វានឹង load មកលើគេនេះគឺខ្ញុំបានដាក់40ប្រហែលនេះមកហើយចុច import អូខេប៉ុណ្ណឹងមកហើយយើងមិនទៅធ្វើអីទេយើងចុច
តមកវានឹង build website មួយយើងនៅក្នុងបើកសម្រាប់បើកនៅក្នុងជ្រុងនេះបានហើយចុច continue dashboard អូខេនេះគឺ file យើងបានហើយសម្រាប់ការងាររបស់ខ្ញុំគឺអស់តែប៉ុណ្្នឹងហើយសូមជម្រាបលាលោកគ្រូ